ងារនៅស្វាយរៀងព្រៃវែងហ្នឹងនៅមួយកន្លែងឡើយមែនទេ នៅ3 10កន្លែងមែន 3 10ពេលយើងដែលត្រូវបញ្ចប់មុនចូលឆ្នាំឲ្យភ្ញៀវយើងប្រហែលជាបាន ចប់មុនហ្នឹង6កម្រង 6 តែដល់ហ្នឹងវាស្ទះការងារកញ្ចក់នេះហ្នឹង កញ្ចក់ហ្នឹង បាទជាងកញ្ចក់ក៏ដាក់អត់ទាន់ ជាងណាឯងយូរមែន អឺผมការងារយើងចាំងមែនผมការងារចាស់បាទ អានេះចាំមើលតែមើលតែយូរនេះទៅមើលតែយូររាប់ថែម បាទ ឲ្យគាត់លៃមកប្រកាសទៅថែមអ្នកជាងកញ្ចក់ថ្មីឲ្យជួយគាត់បោះតំនេះទៅ បាទហើយអតិជនខ្លះដូចជា3កម្រងហ្នឹងបាទគឺថាគាត់ពលាបានថ្ងៃទី2ហ្នឹងអញ្ចឹងគាត់សុំអឺប្រពកម្មវិធីសូត្រមន្តសិនរួចហើយបើយើងធ្វើតគាត់សុំសម្រួលយើងអញ្ចឹងហ្នឹងអញ្ចឹងយើងបានទៅចាប់ពេលឲ្យគាត់ហើយបានការ៉ូខាងក្នុង ឡើងយកថ្ងៃ បាទគាត់ឡើងយកថ្ងៃសិនអញ្ចឹងយើងហើយយើងធ្វើតហើយមួយរយៈការងាររបស់បុកច្រើនចឹងយើងរវល់បន្តិចមុនទៅឆ្នាំបាទប៉ុន្តែដើម្បីពេញតម្រូវការរបស់អតិថិជនគឺយើងត្រូវកាត់ខំបាទគាត់ជប់គាត់ថ្ងៃតិចបាទ នៅនេះណាអត់ដល់20អញ្ចឹង អត់ដល់20មិនដោយសារយើង ស្វាយរៀងព្រៃវែង បាទបាទស្វែងរកដោយសារយើងចាប់បដាបដាអញ្ចឹងនៅ23ប៉ុន្តែយើងបានចាប់3នៅសល់20ដែលយើងទៅយើងមានរៀបចាក់តទឹកខ្លះតទឹកខ្សោយខ្លះគង់ឲ្យចាប់ជ្រីខ្លះនិងអាទៀមបកលសោខ្លះ ឥឡូវនេះមកថ្ងៃនេះមិនឲ្យរៀបចំកុងត្រានៅខាងលើកដែកស្រុកលើកដែកនេះបើនិយាយចំទៅគឺព្រមទល់នៅ ព្រៃវែង ព្រៃវែងវានៅជាប់ជាមួយនឹងអាឆ្វេងលឿងវាមកថយមកខាង ហើយលិច ចាក់អាកាសថានៅកោះជ័យបានឡើងបលហើយ កោះជ័យจะទៀមឡើងបលហ្នឹងដោយសារជ្រីនៅតែ ចូលឆ្នាំឡើង បាទបាទលោក ឡើងកាត់ដែរ បាទបាទបាទយើងដាក់អីបាននោះយកអ្នកចាំអីបានអញ្ចឹងអាចសុំសម្រួលគាត់ថាចូលឆ្នាំហើយបាត់យើងតដបូលឆ្នាំទៅចូលហើយយើងកោះភូមិមកយើងប្រហែលជា2 3ថ្ងៃទៀតនេះយើងត្រៀមធ្វើក្បាត់លើ ថ្ងៃនេះត្រូវថ្ងៃទី2ទី2ក្រុមយើងចាំថ្ងៃបិណ្ឌយើងថ្ងៃទី12ចាំបិទ បាទបាទ ឲ្យគាត់ឈប់ថ្ងៃទី12 អាចណា អស់គ្នាហើយចឹងមើលការងារចេះបើកូនចៅណាធ្វើល្អយើងលើកទឹកចិត្តគាត់50000 100000អញ្ចឹងណាមេការឲ្យគាត់គ្រប់គ្រងបានល្អហ្នឹងយើងទឹកចិត្តយើងតិចតួច បាទ សម្រាប់គាត់កាហ្វេកាទៀវដូចជាយើងអីចឹង បាទ តែក៏ពាក់ព័ន្ធជាមួយនឹងការងារមើលមនុស្សមនុស្សណាជួយយើងចាំយើងជួយឲ្យមានការងារធ្វើតឲ្យគាត់ហើយបើគាត់អត់ជួយយើងទេឲ្យលុយគាត់ស្ទះបើកលុយគាត់ហើយអត់មានទេបើឈប់គាត់បើកលុយគាត់ បាទ ហ្នឹងជាជាឆន្ទៈរបស់យើងយើងមានថា បាទនេះខ្ញុំចង់ចាំតែសម្ដីរបស់មេបាទអាចចូលដល់អនុវត្តបាទកូនចៅក្រមគាត់បាទឲ្យយើងកាន់តែមានប្រសិទ្ធភាពបាទដើម្បីពេញត្រូវការអតិថិជនរបស់យើងបាទ តែអរគុណច្រើនបាទគោរពជំរាបសួរដល់ពុកម៉ែបងប្អូនបាទនៅក្នុងប្រព័ន្ធសង្គម TikTok និង Facebook ទាំងអស់ថ្ងៃនេះថ្ងៃទី2ខែ4បាទឆ្នាំ2026ពុកម៉ែបងប្អូនបាទខ្ញុំបាទននសេហាថ្ងៃនេះគឺនេះផ្ទះនេះខ្ញុំធ្វើនៅរតនមណ្ឌលពុកម៉ែបងប្អូនណានៅខាងខេត្តបាត់ដំបងផ្ទះនេះ6ម៉ែត្រគុណ10ម៉ែត្រហើយឥឡូវយើងលើកពីបាត់ដំបងយកមកដាក់បងនៅនេះគេហៅអីគេ នៅស្រុកលើកដែក ស្រុកលើកដែកបងនេះគេហៅភូមិអីដែរបងនេះ ភូមិស្ពានដែក ភូមិស្ពានដែក ភូមិព្រៃទន្លាប់ ភូមិព្រែកទន្លាប់ ស្រុកលើកដែក ស្រុកលើកដែកខេត្តកណ្ដាលបើនិយាយចំគឺជាប់គល់ស្ពានអ្នកលឿងពីខាងខាងលិចបងណា បាទត្រៃកន្លាច់ បាទខ្ញុំបានប្រៃវែងដែរមិញ អត់ទេ ប៉ុន្តែវាវាខណ្ឌណាកន្លែងប្រៃហ្នឹងបងណា បាទ អូអញ្ចឹងពុកម៉ែបងប្អូនណាបើនិយាយចំគឺនៅព្រំប្រទល់អ្នកលឿងឯនឹងខេត្តកណ្ដាលហើយម៉ូនេះគឺស្អាតមែនទែនពុកម៉ែបងប្អូនណាតម្លៃមកដាច់មកដាច់កាន់សោចូលនៅ23800តម្លៃស៊ីន original ហ្មងបាទហើយអឺបងខំលីថ្ងៃណាដែរបងមកសួរ ប បង ងពលីថ្ងៃ14ខែ5 អូពុកម៉ែបងប្អូនបាំងមួយខែជាងទេព្រោះឥឡូវយើងខែ4ហើយណាខែ5អញ្ចឹងយើងថាបាំងមួយខែតិចតួចទេបងហេបាទមួយខែ10ថ្ងៃឬអីទេអញ្ចឹងពុកម៉ែបងប្អូនឥឡូវលើកលើកផ្ទះឲ្យបាត់ដបង ផ្ទះនេះនอนតែអត់សាងសង់ផ្ទាល់ខ្ញុំបងសួរចំណាប់អារម្មណ៍បងមកកាមេរ៉ាមែនកាត់តិចមកអឺសួរចំណាប់អារម្មណ៍បងតាមដានប្អូនណារយៈពេលប្រហែលខែប្រហែលឆ្នាំហើយដែរបង ខាងបងមកធ្វើកម្រងនៅនេះហ៎ អូ ដំបងស្រុកលើកដែក បាទ ពី បងស្រុក ចង់2ឆ្នាំហើយហ្នឹង បាទប៉ុន្តែដើមបានជិះម៉ូតូទៅមើលទេ បាទបាទបាទហើយចឹងពុកម៉ែបងប្អូនញីវននសីហាសិតតែតាមដានគឺរាប់ឆ្នាំហើយអញ្ចឹងចន្លោះដែលតាមដានចូល2ឆ្នាំឬ3ឆ្នាំបងណា បាទចូលបាក់ហ្នឹង បាទហើយចឹងពុកម៉ែបងប្អូនណាតាមដានតើននសីហាធ្លាប់មានប្រវត្តិរត់ចោលផ្ទះគេអត់តាមដានជាងនឹងល្អអត់ហើយយើងបើក្នុងប្រព័ន្ធសង្គមមានជាងមកដាច់វាមានអាក្រក់50ល្អ50អញ្ចឹងម្ចាស់ផ្ទះគាត់ជាអ្នកក្លឹងក្លែងហើយដោយសារននសីហានេះបានដាក់កាយដាក់ជីវិតដាក់បេះដូងហើយយកមកធ្វើជូនគ្រប់ភ្ញៀវទាំងអស់មិនថា ផ្ទះតូចផ្ទះធំឯងបាទផ្ទះក្រមុំផ្ទះម៉ាយឯងគឺធ្វើឲ្យមកស្អាតដូចគ្នា ឥឡូវមិនតូចមក ដាក់ទៅមេតូចវិញមេតូចខាងយកមកតំបន់នេះគឺទឹកដីរបស់មេតូចហ្នឹង បាទ ឈួរជើងខាងយើងដាក់ចែកគឺគ្នានងពុតមកជាកាលនោះទៅមកនេះមេតូចទៅមេននសេហាមកស៊ីកាលនោះយើងចែកតំបន់នេះច្រើនហើយកាលថាននសេហាអត់មានក្រៅពីជិត200ថ្ងៃចូល160 ខ្ញុំដល់ជិត30កម្រង បាទក្នុងអាមេរិកាអាមេរិកាឈួរជើងបាទហើយទំនុកទុកចិត្តពុកម៉ែបងប្អូនណាมันមានការកັບកេងដែកជីវ៉ាន់សាច់ថ្មទេបាទដោយចាស់ផ្ទះគាត់ពឹងធ្វើអញ្ចឹងយើងធ្វើអញ្ចឹងមានបងមានឃើញចំណុចណាខ្វះខាតបងប្រាប់ណា បាទបាទ ពេញបន្ថែមយើងបងរួមសហការមួយបងអូនបងអូនសហការមួយបងរួមគ្នាបញ្ចប់ផ្ទះហ្នឹងដោយសារញញឹម បាទ ញញឹមសើចដូចតែយើងចុះកុងត្រាអញ្ចឹងបាទគេហៅបញ្ចប់ដោយបេះដូងក្តីស្រឡាញ់បាទ ហើយទំហំ6ម៉ែត្រទៅនឹង10ម៉ែត្របាទ បាទបាទ មានទំកេង2បន្ទឹកញ៉ាំបាយនិងកន្លែងចូលភ្ញៀវបាទ បាទអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនបាទសូមអរគុណបាទ